មានសេចក្តីសុខសត្វតបញ្ញត្តិសត្វសតជើងវួរបាទសត្វថ្វាក់លោកបាទមានសេចក្តីសុខសត្វបញ្ញត្តិជាអារម្មណ៍ជាអារម្មណ៍ខ្ញុំមើលថាថ្មីតាត់នេះទៀតណាបាទទៀងតាត់ដល់ទៀតណា2មុទិតាចេតសិកមុទិតាមានវិគ្រោះថាមោទន្តិអេតាយាតិមុទិតាប្រែថាបុគ្គលរមែងត្រេកអររីករាយក្នុងសេចក្តីសុខក្នុងសម្បត្តិគ្រប់គ្រាន់នៃអ្នកដតីដោយធម្មជាតិនេះព្រោះហេតុនោះធម្មជាតិនោះឈ្មោះថាមុទិតាមុទិតាមានសេចក្តីសុខសត្វបញ្ញត្តិជាអារម្មណ៍បាទនឹងព្រះអង្គលោកទ្រង់សម្ដែងថាឬសម្ដែងថាលោកសម្ដែងពីបុគ្គលបុគ្គលណាឲ្យតែមានសេចក្តីត្រេកអររីករាយរីករាយនឹងអីត្រេកអរនឹងអីថារីករាយត្រេកអរក្នុងសេចក្តីសុខក្នុងសម្បត្តិបាទដែលអ្នកដតីនឹងឯងបានណាទីណាហើយសេចក្តីសុខហើយសម្បត្តិអីទាំងអស់នឹងបានអីថាលៀបយសសការៈគុណធម៌ទាំងឡាយសេចក្តីរាប់អានការសរសើររបស់អ្នកដតីទាំងអស់នឹងរាប់តជាសេចក្តីសុខជាសម្បត្តិរបស់អ្នកដតីហើយបុគ្គលនឹងឯងបាទបុគ្គលនឹងឯងរមែងត្រេកអររីករាយក្នុងសភាពនោះដាប់បានទេទីណាក៏ប៉ុន្តែព្រះអង្គលោកបញ្ជាក់តាមក្រោយដោយធម្មជាតិនេះនឹងដោយធម្មជាតិណាដោយធម្មជាតិមុទិតានឹងឯងបុគ្គលនឹងឯងត្រេកអររីករាយនៅក្នុងសេចក្តីសុខរបស់អ្នកដតីដោយធម្មជាតិនឹងដាប់បានទេទីណាបានសេចក្តីបញ្ជាក់ clear នឹងបានសេចក្តីថាម៉េចថាបានសេចក្តីថាបុគ្គលនឹងវាអត់មានវាគ្រាន់តែបញ្ញត្តិហៅទៅលើសភាពដែលប្រកបនោះគឺធម្មជាតិដែលញ៉ាំងនៅសេចក្តីត្រេកអររីករាយក្នុងសម្បត្តិក្នុងសេចក្តីសុខរបស់សត្វដ៏ដតីនោះវាគ្រាន់តែជំនួសវាគ្រាន់តែសំដៅទៅលើបាទទៅលើអីថាទៅលើលក្ខណៈរបស់ធម្មជាតិនឹងឯងដែលត្រេកអររីករាយនៅក្នុងសេចក្តីសុខរបស់អ្នកដតីថាជាបុគ្គលមានដែរហីបើសិនជាអត់មានសភាពលក្ខណៈនៃធម្មជាតិដែរត្រេកអររីករាយនៅក្នុងសេចក្តីសុខនៅក្នុងសម្បត្តិរបស់អ្នកដតីទៅបុគ្គលនឹងមានដែរទេថាអត់មានទេក៏ប៉ុន្តែដែលមាននោះមកអំពីប្រកបនៃធម្មជាតិនឹងឯងបាទដល់ធម្មជាតិនឹងប្រកបមកមានសភាពត្រេកអររីករាយក្នុងសេចក្តីសុខក្នុងសម្បត្តិរបស់អ្នកដតីយ៉ាងទៅក៏បញ្ញត្តិថាបុគ្គលត្រេកអររីករីករាយដាប់តាមទៅទៀតណាក៏ប៉ុន្តែសភាពពិតគឺមុទិតានឹងឯងដែលកំពុងតែព្រឹតកំពុងតែប្រកបដាប់តាមទៅទៀតនេះដាប់តាមទៅបាទអញ្ចឹងបានលោកថាបាទបានលោកថាបុគ្គលរមែងត្រេកអររីករាយក្នុងសេចក្តីសុខក្នុងសម្បត្តិគ្រប់គ្រាន់របស់អ្នកដតីដោយធម្មជាតិនេះប្រហែលយ៉ាងនឹងឯងបាទធម្មជាតិនោះឈ្មោះថាមុទិតា
អាកន្លែងនេះលោកបដិសេធបុគ្គលពេញធឹងណាបាទដាច់ប៉ិតតបងដែលលោកបញ្ជាក់ឃ្លាចុងក្រោយថាព្រោះហេតុនោះធម្មជាតិនេះឈ្មោះថាមុតិតាមានបុគ្គលទេបាទទេថាបុគ្គលចាញ់ហើយបាទដោយឃ្លាខាងក្រោយនេះគឺធម្មជាតិនឹងឯងគឺឈ្មោះថាមុតិតាក៏ប៉ុន្តែដល់មុតិតាប្រកាសទៅក៏សន្មតថាបុគ្គលនឹងឯងត្រេកអររីករាយតាមទេទីនេះតាមទេបាទសភាពនៃសភានឹងឯងប្រកាសយ៉ាងនឹងក៏ប៉ុន្តែនេះគឺជាសេចក្តីពិតរបស់សភាវៈដែលសត្វលោកមិនដឹងទេនៅពេលដែលបរមត្តធម៌អាស្រ័យដោយបច្ច័យកើតឡើងអាស្រ័យដោយបច្ច័យប្រកាសឡើងដូច្នេះអាស្រ័យអវិជ្ជាបិទបាំងបាទរារាំងដោយអំណាចនៃនិវរណៈបាទដូច្នេះអាស្រ័យដោយតណ្ហាជាគ្រឿងរូបរឹតមិនទៅទៀតសត្វលោកមិនដឹងតាមសេចក្តីពិតនៅសភាពឬសភាវៈដែលកំពុងប្រកាសចេះតែបាទចេះតែមានវិបលាស់ប្រកាន់នៅសភាពបរមត្តធម៌ដែលកំពុងប្រកាសនោះថាជាទួខ្លួនទៅវិញបាទប្រជាសេចក្តីដឹងប្រជានៅសេចក្តីចាក់ធ្លុះឃើញច្បាស់នៅសេចក្តីពិតរបស់សភាវៈកំពុងប្រកាសក៏ប៉ុន្តែដល់ព្រះសម្មាសម្ពុទ្ធព្រះអង្គលោកទ្រង់ត្រាស់ដឹងការដែលមិនបានឃើញនៅសេចក្តីពិតរបៀបនឹងសត្វលោកទាំងឡាយត្រូវតណ្ហានឹងឯងរូបរិទ្ធមានអវិជ្ជាដែលជាសង្យោជន៍មានអវិជ្ជាដែលជានិវរណៈគ្រឿងរារាំងនឹងឯងញ៉ាំងឲ្យសត្វនឹងឯងមិនដឹងដូច្នេះរមែងលិចលង់នៅក្នុងសភាពនៃសេចក្តីទុក្ខក្នុងសង្សារវដ្តមិនមានទីបំផុតទេដូច្នេះបានជាព្រះអង្គនឹងឯងកោះបាទកោះរំលើងនៅសភាពពិតរបស់បរមត្តធម៌ក្នុងជីវិតប្រចាំថ្ងៃនឹងឯងឲ្យសត្វលោកមានសេចក្តីដឹងខ្លួនតាមមានបញ្ញាមានការអប់រំដើម្បីឲ្យដឹងនៅសភាវៈដែលកំពុងប្រកាសតាមសេចក្តីពិតតាមតជាលក្ខណៈនៃបរមត្តធម៌ប៉ុណ្ណឹងណាទៀតណាជារូបធម៌និងនាមធម៌សូម្បីតែសត្វលោកកំពុងតែអនុមោទនាត្រេកអរនៅក្នុងបុណ្យនៅក្នុងគុណនៅក្នុងលាភសក្ការៈសេចក្តីសុខរបស់អ្នកដទៃយ៉ាងណាយ៉ាងណាក៏ព្រះសម្មាសម្ពុទ្ធញ៉ាំងឲ្យបុគ្គលនឹងឯងសត្វលោកនឹងឯងមានបញ្ញាឲ្យឃើញថាបាទសភាពដែលកំពុងត្រេកអរនោះក៏មិនមែនជាយើងដែរបាទគឺត្រឹមតែជាបរមត្តធម៌ជានាមធម៌មួយបែបប៉ុណ្ណឹងប្រសិនបើវាអត់មានសភាពនៃធម្មជាតិនឹងទេក៏មិនមានយើងដែរដាប់បាននេះទៀតការដែលចម្រើននៅបញ្ញាដឹងយ៉ាងនឹងជារឿយរឿយយ៉ាងនោះឯងដកនៅសេចក្តីប្រកាន់ថាជាទួខ្លួនកាលណាមានសភាពនៃប្រកាន់មិនប្រកាន់នៅសភាវៈជាប្រកដីកំពុងប្រកាសថាជាទួខ្លួនហើយដូច្នេះមានឱកាសច្រើនណាស់ដើម្បីលះបង់នៅកិលេសដតីយ៉ាងច្រើនណាទៀតណាក៏ប៉ុន្តែផ្ទុយទៅវិញបើសិនជាប្រគុណម្ចាស់លោកតាលោកយាយបងប្អូនប្រុសស្រីទាំងអស់មិនបានលះបង់នៅសេចក្តីប្រកាន់ថាជាទូខ្លួនក្នុងសភាវៈទាំងឡាយទេដូច្នេះកិលេសដតីក៏គ្មានឱកាសនឹងដើម្បីទៅលះបង់បានដែរនៅតែចប់ទៅដោយការគៀបក្រោយដោយការគ្រប់សង្កត់នៃកម្លាំងកិលេសទាំងពួងដូច្នេះឈ្មោះថាមិនអាចនឹងរួចផុតអំពីសេចក្តីទុក្ខក្នុងសង្សារវដ្តនេះមិនបានទេណាទីណាឥឡូវនេះព្រះសម្មាសម្ពុទ្ធកើតឡើងនៅក្នុងលោក
ព្រះធម៌កំពុងតែប្រដិស្ថាននៅក្នុងលោកមានពន្លឺរុងរឿងថ្លៃថ្លាឧត្តុង្គឧត្តមសំគួរដែលយើងមកសិក្សាដើម្បីចម្រើនបញ្ញាឲ្យឃើញថាបំណងរបស់ព្រះសម្មាសម្ពុទ្ធមានព្រះបំណងដើម្បីញ៉ាំងសត្វទាំងឡាយឲ្យដើរចេញផុតអំពីលោកនេះគឺបញ្ចខណ្ឌក៏ប៉ុន្តែដំណើរដែលដើរចេញនោះអាស្រ័យដោយការលះបង់នៅកិលេសការដែលប្រកាន់ការដែលលះបង់នៅកិលេសនោះជាដំបូងបង្អស់គឺលះបង់បាទនៅលោភៈសេចក្តីត្រេកអរសេចក្តីពេញចិត្តរីករាយប្រកាន់នៅសភាពសភាវៈទាំងឡាយជារូបធម៌និងនាមធម៌ថាជាទួខ្លួននឹងដំបូងត្រូវលះបង់នៅលោភៈដែលប្រកបដោយទិដ្ឋិប្រកាន់ថាជាទួខ្លួនក្នុងបរមត្តធម៌ទាំងឡាយក្នុងជីវិតប្រចាំថ្ងៃសូម្បីតែមុទិតានឹងឯងកើតនៅក្នុងកុសលចិត្តមែនបុគ្គលនឹងមានកុសលចិត្តប្រកបមែនក៏ប៉ុន្តែក៏មានឋានៈបន្តមកប្រកាន់ថាខ្លួននឹងឯងជាអ្នកត្រេកអរក្នុងសេចក្តីសុខរបស់អ្នកដោះទីជួនកាលក៏ញ៉ាំងនៅមានអ្នកកើតឡើងញ៉ាំងនៅទិដ្ឋិកើតឡើងដែលជាអកុសលនឹងដោយសារអីថាដោយសារមិនបានឃើញនៅសេចក្តីពិតរបស់សភាពពិតលក្ខណៈនាមធម៌មុទិតាដែលកំពុងប្រកាសមានលក្ខណៈត្រឹមតែត្រេកអរក្នុងសេចក្តីសុខរបស់អ្នកដកចិត្តតែប៉ុណ្ណេះប៉ុណ្ណោះកើតឡើងអំពីបច្ច័យហើយរលត់ទៅអត់ដឹងណាទីណាដូច្នេះបើសិនជាយើងបានស្ដាប់ឲ្យច្រើនសិក្សាឲ្យច្រើនឃើញសភាពអវាទរបស់ព្រះសម្មាសម្ពុទ្ធដាស់តឿននៅស្មារតីរបស់យើងរឿយៗទៅប្រកាសជាយើងយល់ថាក្នុងជីវិតប្រចាំថ្ងៃរបស់អាត្មាអញនេះត្រឹមតែការប្រព្រឹត្តទៅរបស់រូបធម៌និងនាមធម៌ដែលជាបរមត្តធម៌មានលក្ខណៈសច្ចធម៌ពិតប្រាកដតែប៉ុណ្ណឹងឯងដូច្នេះក៏មានតែឱកាសមានតែការអប់រំចម្រើននៅបញ្ញាស្មារតីឃើញនៅសភាពនៃបរមត្តធម៌នោះបណ្ដាលបន្តបន្តសន្សំរហូតដល់ប្រចក្ខច្បាស់តែប៉ុណ្ណឹងឯងដោយអាស្រ័យការសិក្សានិងការស្ដាប់នៅបរមត្តធម៌ដល់តាន់ទេស្ដាប់តាន់ទេទៀតណាបាទឥឡូវព្រះអង្គលោកប្រាប់ហើយលោកប្រាប់ថាមុទិតាចេតសិកនេះឯងមានសេចក្តីសុខសត្វតបញ្ញត្តិតបានទេទៀតណាអញ្ចឹងសភាពនៃកុសលចិត្តកាលណាកើតឡើងហើយបើសិនជាអត់មានសេចក្តីសុខរបស់សត្វមកជាអារម្មណ៍ទេមិនអាចញ៉ាំងមុទិតាចេតសិកកើតបានទេដូចជាករណាមានស្អីមកជាអារម្មណ៍មានសេចក្តីទុក្ខរបស់សត្វមកជាអារម្មណ៍ដូច្នេះកាលណាកុសលចិត្តកើតឡើងក៏ញ៉ាំងករណាឲ្យកើតបានហ่ะមុទិតាអញ្ចឹងដែរទៀតណាសូម្បីតែយើងខណៈដែលយើងកំពុងតែស្ដាប់ធម៌កុសលចិត្តកំពុងកើតហ្នឹងបាទឬខណៈដែលកំពុងតែយើងធ្វើទានដាក់បិណ្ឌបាតឬយើងកំពុងតែនមស្ការព្រះរតនត្រ័យអីយ៉ាងណាសភាពខណៈហ្នឹងគឺជាមហាកុសលចិត្តក៏ប៉ុន្តែប្រសិនបើមហាកុសលចិត្តហ្នឹងមិនមានសេចក្តីសុខរបស់សត្វដទៃមកជាអារម្មណ៍ទេមិនមានមុទិតាទេចាប់តាមទេទីណាបាទអញ្ចឹងបានជាព្រះអង្គលោកបជាចង់ឲ្យឃើញថាមុទិតានឹងមិនមែនជាយើងមិនមែនសត្វបុគ្គលទេកើតឡើងអាស្រ័យដោយបច្ច័យណាទីណាបើគ្មានអារម្មណ៍គឺសេចក្តីសុខរបស់សត្វមកជាអារម្មណ៍ទេមុទិតាមិនកើតឡើងបានទេចាប់បានទេ
បើសិនជាអត់មានសេចក្តីសុខរបស់សត្វដតីមកជាអារម្មណ៍ទេដែលថាយើងប្រកាន់នៅអ្វីថាជាទូខ្លួនមិនក៏យើងមិនញ៉ាំងមុខទីតាឲ្យកើតឡើងតើកើតបានទេអត់កើតបានទេពីព្រោះសភាវៈនឹងកើតអំពីបច្ច័យមានអារម្មណ៍បញ្ញត្តិគឺសេចក្តីសុខរបស់អ្នកដតីមកជាអារម្មណ៍ណាទីណានឹងព្រះអង្គលោកចង់សំដាយនឹងចង់បង្ហាញអំពីអនត្តាធរនៃមុទិតាចេតសិកតាប់តាន់ទេក៏ប៉ុន្តែប្រយ័ត្នណាទីណាឲ្យទៅបានសេចក្តីសុខមកជាអារម្មណ៍សេចក្តីសុខរបស់សត្វមកជាអារម្មណ៍មកជាអារម្មណ៍មិនសុទ្ធតែជាមុទិតាទេសុទ្ធតែជាកុសលទេអាចមានអីអាចមានអកុសលជាអីអ៊ីសានឹងហ៎អ៊ីសាពីព្រោះលក្ខណៈរបស់លក្ខណៈទិចតកៈរបស់អ៊ីសាមានលក្ខណៈយ៉ាងម៉េចមានលក្ខណៈយ៉ាងម៉េចបរសម្បត្តិបាទបរសម្បត្តិសម្បត្តិណាំងឧសោយៈណែមែនទេទីណាមិនចឹងទេមានសេចក្តីអីថាមានសេចក្តីចំណែននៅក្នុងអីក្នុងសម្បត្តិរបស់អ្នកដតីក្នុងសេចក្តីសុខក្នុងសេចក្តីគុណរបស់អ្នកដតីមានចឹងដែរតាមានសេចក្តីសុខរបស់អ្នកដតីមកជាអារម្មណ៍មានបានញ៉ាំងកុសលឲ្យកើតឡើងវាទៅជាអកុសលមានអ៊ីសាចេតសិកកើតមានការចំណែនអញ្ចឹងទៅម្ដងនៅពេលនោះមានសេចក្តីត្រេកអរទេមានសេចក្តីសុខរបស់សត្វមកជាអារម្មណ៍មែនក៏ប៉ុន្តែបើអ៊ីសាកើតឡើងមានសេចក្តីត្រេកអរកើតទេអត់កើតទេទៅជាអនភិរតិហើយអនភិរតិគឺគ្មានសេចក្តីត្រេកអរនៅក្នុងសម្បត្តិរបស់អ្នកដតីទេក៏ប៉ុន្តែប្រសិនបើពីបើសិនបើសភាពនៃសភាវៈនោះឯងមានសម្បត្តិមានសេចក្តីសុខរបស់អ្នកដតីមកជាអារម្មណ៍ក៏ប៉ុន្តែញ៉ាំងសេចក្តីត្រេកអរឲ្យកើតឡើងណាទីណានោះគឺជាកុសលចិត្តដែលមានមុទិតាចេតសិកប្រកបយល់បានទេទៀនយល់បានទេនិយាយអញ្ចឹងយល់បានទេក៏ប៉ុន្តែតទៅទៀតមិនមែនសុទ្ធតែមានសម្បត្តិរបស់អ្នកដតីមកជាអារម្មណ៍ហើយយ៉ាងសេចក្តីត្រេកអរនោះកើតឡើងបាទកើតឡើងថានោះគឺជាកុសលចិត្តប្រកបដោយមុទិតាក៏មិនមែនដែរបាទជួនកាលមានសេចក្តីសុខរបស់អ្នកដតីមែនត្រេកអរអញ្ចឹងមែនក៏ប៉ុន្តែដោយអំណាចនៃរិយៈនោះសភាពរបៀបអញ្ចឹងបានថាយើងត្រូវស្គាល់លក្ខណៈរបស់សភាវៈកាលណាយើងមិនស្គាល់លក្ខណៈរបស់សភាវៈយើងមិនអាចស្គាល់បានថានេះអកុសលនេះជាកុសលយើងមិនអាចដឹងបានទេដូចជាអ៊ីសាដែលកើតឡើងបាទមានសភាពអីបាទមានសភាពបាទរោរៀលក្តៅកាហាយយ៉ាងនឹងវាគួរតែកត់សម្គាល់ហាស់ដឹងទៀតណាចុះបរិយគៈវិញដូចជាយើងឃើញថាកូនយើងបានសុខយើងអរទេមានសេចក្តីសុខកូនមកជាអារម្មណ៍ជាសេចក្តីសុខសត្វបញ្ញត្តិទេបាទជាសេចក្តីសុខសត្វបញ្ញត្តិមានសេចក្តីសុខរបស់អ្នកដតីមានសេចក្តីត្រេកអរកើតឡើងទេកើតឡើងមែនទេទីណាក៏ប៉ុន្តែមើលសភាពផងសភាពថានៅពេលនឹងអកុសលចិត្តឬកុសលចិត្តជួនកាលយើងត្រេកអរក្នុងសេចក្តីសុខរបស់កូនដោយរិយគៈបាទមិនដោយកុសលចិត្តអញ្ចឹងបាទបានជាយើងឲ្យស្គាល់អំពីលក្ខណៈរបស់សភាវៈនេះមួយឲ្យច្បាស់លាស់ឲ្យឃើញថាក្នុងជីវិតរាល់ថ្ងៃសភាពយ៉ាងនេះអកុសលសភាពយ៉ាងនោះកុសលបើយើងមិនដឹងទេចេះតែយល់ឃើញថាកុសលថាជាអកុសលអកុសលថាជាកុសលត្រឡប់ត្រលឹងយ៉ាងនឹងបាយបិណ្ឌជាបាយបាត់អត់ស្គាល់តាមពិតប្រាកដ
ដូច្នេះមានសេចក្តីតក់ស្លុតខ្លាចខ្ពើមបាបឯណាបានបើអត់ស្កល់បាបផងទៅមិនខ្លាចមែនទេទីណាបើអត់ស្កល់ភ្លើងក្តៅនឹងផងដុំភ្លើងនឹងអត់ដឹងថាក្តៅទេធ្វើមិនខ្លាចបាទត្រូវតែលូកចាប់ហើយទីណាដល់តែចាប់ទៅរលាកណាទីណាពីព្រោះអកុសលកាលណាកើតហើយរមែងដិតដាមចប់នៅក្នុងសន្តាននៅពេលមានឱកាសក៏រមែងឲ្យផលរហូតដល់បដិសន្ធិនៅក្នុងអបាយភូមិដោយអកុសលនឹងឯងតាមទេទីនេះតាមទេបាទអញ្ចឹងយើងរៀនបន្តទៅទៀតយើងលំអិតនៅមុទិតាចេតសិកធៀបដើម្បីគូដល់ការពិចារណារបស់ប្រគុណម្ចាស់លោកតាលោកយាយបងប្អូនប្រសិទ្ធទាំងអស់ក្នុងជីវិតប្រចាំថ្ងៃឲ្យស្កល់សភាពនៃកុសលនិងអកុសលតាមសេចក្តីពិតមិនច្រឡំណាទីណាបាទអញ្ចឹងយើងដាក់ចំកដាទំពួរបាទដាក់ចំកដាទំពួរសរសេរក្រហមលក្ខណាតិចតុកៈរបស់មុទិតាលក្ខណាតិចតុកៈរបស់មុទិតាលក្ខណាតិចតុកៈរបស់មុទិតាហើយទេណាចុះបន្តបាទសេបលីបាទសេបលីបរៈសម្បត្តិបរោសមួជើងបតជើងតស្រៈអេបរៈសម្បត្តិដកឃ្លានតិចបាទអនុមោទនៈអនុមោទនៈអនុដាក់ស្រៈអោមោដាក់ស្រៈអោតូណូដកឃ្លានបន្តិចលក្ខណាលក្ខណាបរៈសម្បត្តិអនុមោទនៈលក្ខណាតាមទេទីណាសសេឃីវមានកាត្រេកអរីរាយដកឃ្លានតិចក្នុងគុណដកឃ្លានតិចត្រប់តួជើងរួពួជើងយួរក្នុងគុណត្រប់ដកឃ្លានតិចបរិវាបរិវាក្នុងគុណត្រប់បរិវាដកឃ្លានតិចសេចក្តីសុខរបស់សត្វសេចក្តីសុខរបស់សត្វក្តីសុខរបស់សត្វដតីសេចក្តីសុខរបស់សត្វដតីដកឃ្លាជាលក្ខណៈជាលក្ខណៈហើយទេណាបរសម្បត្តិអនុមោទនៈលក្ខណា
មានការត្រេកអររីករាយក្នុងគុណត្រប់បរិវារសេចក្តីសុខរបស់សត្វដទៃជាលក្ខណៈតាមនេះទីណាត្រូវទេបាទនឹងយើងឃើញថាមុទិតាកាណាកើតនៅក្នុងកុសលចិត្តហើយនិយាយនឹងនិយាយក្នុងកុសលចិត្តណាទីណាបាទមុទិតាកើតនៅក្នុងកុសលចិត្តក៏ប៉ុន្តែខណៈដែលមុទិតាប្រកបនោះមានលក្ខណៈត្រេកអររីករាយក្នុងសេចក្តីសុខរបស់សត្វដទៃណាទីណាបើសិនជាមិនមានសេចក្តីសុខរបស់សត្វដទៃមកជាអារម្មណ៍ទេសូម្បីតែខណៈនោះកុសលចិត្តដែរក៏ប៉ុន្តែមិនមានមុទិតាទេហើយដឹងអញ្ចឹងទៅណាទីណាបាទរៀនសង្កេតនៅក្នុងជីវិតរាល់ថ្ងៃប្រកបចិត្តន់នៅសភាពបរមត្តធម៌មួយមួយដែលប្រកបពីព្រោះបរមត្តធម៌នេះសភាវៈនេះមានរូបមន្តច្បាស់លាស់ហើយសភាពនេះកើតឡើងដោយសារអញ្ចេះមិនកើតឡើងដោយសារអញ្ចោះទេមានសភាពលក្ខណៈដែលសំគាល់ដែលយើងសង្កេតបានមិនមែនផុតវិស័យទេខ្លាចតែយើងមិនព្រមអប់រំនិងសង្កេតក្នុងជីវិតបាទយើងរៀនសតិប្បដ្ឋានមែនក៏ប៉ុន្តែទៅដល់ទៅក្នុងជីវិតរាល់ថ្ងៃយើងអត់មានបដិបត្តិដើម្បីសង្កេតនៅសភាវៈដូចនេះមិនអាចដឹងបានទេយើងទៅបដិបត្តិដល់ទីក្រៅអំពីសតិប្បដ្ឋានដូច្នេះមិនដឹងវាតើថាយើងស្ដាប់អំពីសតិប្បដ្ឋានបដិបត្តិដូច្នេះយើងទៅប្រព្រឹត្តអប់រំសង្វាតវឹកហាត់នៅក្នុងជីវិតរាល់ថ្ងៃមើលសភាពដែលកំពុងប្រកបពីព្រោះក្នុងជីវិតប្រចាំថ្ងៃវាសិតតែជាសតិប្បដ្ឋានទាំងអស់ហើយតើមិនក៏យើងមិនសង្កេតនៅបរមត្តធម៌នឹងកំពុងប្រកបអញ្ចឹងទៅហើយកាលណាប្រះចាកការដែលសង្កេតអប់រំនៅក្នុងជីវិតប្រចាំថ្ងៃទេមិនងាយឃើញទេហើយប្រកបជាលោកច្រឡំគ្នាមិនដឹងជាអីទេនេះកុសលកុសលជួនកាលអកុសលសោះច្រឡំថាជាកុសលបានមកកណូកុសលក៏តាមពិតសភាពនោះសបោតដោយតែអកុសលមិនងាយទេណាយើងឃើញថាតោសៈវាប្រកបទៅដោយបដិខៈតោមណោះអានឹងវាគួរដែលយើងសង្កេតដឹងបានណោះយើងឃើញអកុសលរបៀបលោភៈឃើញទេលោភៈចិត្តកើតជាមួយនឹងសោមណោះណាទៀតណាសភាពតិចឲ្យលហិបបាទក៏ប៉ុន្តែបើសិនជាយើងមិនសង្កេតឲ្យដឹងទេយើងច្រឡំអាលោភៈហ្នឹងថាជាកុសលពីព្រោះអីវាមានតែក្រោកក្រៀតអីណាឧទាហរណ៍មកថាដូចជាមុទិតាហ្នឹងយើងឃើញបន្តិចទៀតយើងឃើញវិបត្តិរបស់មុទិតាហ្នឹងគឺស្អីហើយយើងចាំមើលសង្កេតមើលកន្លងរួចមកហើយតែសភាពហ្នឹងដែលយើងយល់ថាកុសលប្រកបជាកុសលទេបើសិនបើយើងមិនស្គាល់សភាវៈតាមសេចក្តីពិតឲ្យពិតប្រកបទេយើងច្រឡំហើយយើងច្រឡំថាយើងមួយថ្ងៃសបោដោយកុសលហើយក៏ប៉ុន្តែតាមពិតសភាពនៃបរមត្តធម៌ដែលកំពុងប្រកបនោះកាលណាអកុសលហើយគឺអកុសលហើយមិនមែនជាអកុសលដោយសារថាយើងថាកុសលក៏បែរមកកុសលវិញមិនមែនទេសភាពដែលប្រកបជាអកុសលគឺអកុសលមានជាតិជាអកុសលឲ្យផលក៏ជាផលរបស់អកុសលនឹងសភាពនឹងឯងដែលព្រះសម្មាសម្ពុទ្ធព្រះអង្គឃើញស្លុតនៅពេលដែលសត្វលោកល្ងង់មិនដឹងមិនមានស្មារតីដឹងថាខណៈនេះជាកុសលខណៈជាអកុសលលោកស្លុតណាស់លោករមែងមានមហាករណាមហាករណានឹងមកពីអីថាព្រះអង្គលោកឃើញសត្វលោកទាំងឡាយរាល់ថ្ងៃសុទ្ធតែប្រកបដោយសេចក្តីទុកទាំងអស់បានជាលោកមានករណាមហាករណាដ៏ធំធេងចំពោះសត្វលោកនៅក្នុងត្រៃភពក៏ប៉ុន្តែសត្វលោកអត់ដឹង
អត់ដឹងមិនបានចម្រើននៅបញ្ញាសម្រាប់ទីពឹងរបស់ខ្លួនឲ្យឃើញសេចក្តីពិតរបស់សភាវៈដែលកំពុងប្រកាន់ដូច្នេះតាមតែហេតុបច្ច័យនៃសន្តានដែលខ្លួនឯងធ្លាប់មកសបូរទៅដោយអកុសលក៏ចេះតែញ៉ាំងឲ្យអកុសលនឹងឯងកើតសន្សំចម្រើននៅក្នុងសន្តាននឹងឯងរហូតដល់ស្លាប់សបូរទៅដោយតែអកុសលនឹងកាលណាយើងអត់ស្ដាប់នៅព្រះធម៌យើងអត់បដិបត្តិក្នុងជីវិតប្រចាំថ្ងៃទេគឺដាច់ខាតជីវិតយើងសបូរទៅដោយអកុសលបាទនឹងទៀតណាយើងត្រូវមានស្មារតីភ្ញាក់រលឹកឲ្យតាន់ពេលបាទពីព្រោះព្រះធម៌កំពុងតែរំរឿងសូម្បីតែមុទិតាចេតសិកៈព្រះអង្គលោកថាមានសេចក្តីរីករាយត្រេកអរក្នុងសម្បត្តិក្នុងគុណក្នុងទ្រព្យបរិវារយសៈសេចក្តីសុខរបស់អ្នកដទៃជាលក្ខណៈយ៉ាងនឹងហើយក៏ដោយក៏ប៉ុន្តែជួនកាលរបៀបនឹងមិនមែនជាកុសលដែរបាទដាប់តាន់ទេទីណាឥឡូវយើងមកសង្កេតលក្ខណៈរបស់មុទិតាយើងស្គាល់បានមួយលក្ខណៈត្រេកអរបាទរីករាយក្នុងសេចក្តីសុខរបស់សត្វដល់ដល់ទេហើយយើងមើលនៅពេលដែលមុទិតាកើតឡើងតើវានីតិរបស់វាធ្វើខុសពីអកុសលយ៉ាងម៉េចតើបាននេះទេណាអញ្ចឹងយើងមកសង្កេតពីរឿងនីតិកិច្ចការរបស់មុទិតាណាទេណាអញ្ចឹងចុះបន្តសរសេរក្រហមអនិស្សាយណៈអនិស្សាយណៈអនិស្សាយណៈបាទអនូស្រៈអេសជើងសស្រៈអាបាទយូនូត្រូវទេទីណាអនិស្សាយណៈដកឃ្លាបន្តិចរសារសារៈសាដកឃ្លាទៅសេខៀវសេខៀវមានការមិនច្រណែនមានការមិនច្រណែនមានការមិនច្រណែនក្នុងសម្បត្តិរបស់សត្វដទៃមានការមិនច្រណែនក្នុងសម្បត្តិរបស់សត្វដទៃតក្លាជាកិច្ចជាកិច្ចបាអនិស្សាយណៈរក្សាមានការមិនច្រណែនក្នុងសម្បត្តិរបស់សត្វដទៃជាកិច្ចឥឡូវព្រះគុណប្រជាសង្កេតទៅឥឡូវព្រះអង្គលោកថាមុទិតានឹងឯងមានលក្ខណៈត្រេកអររីករាយក្នុងសម្បត្តិអ្នកដទៃក៏ប៉ុន្តែនៅពេលដែលកើតឡើងធ្វើកិច្ចនៅទីមិនច្រណែនក៏ប៉ុន្តែបើសិនជាមានសម្បត្តិអ្នកដទៃអញ្ចឹងមាននៅបានអីថាអាចមានច្រណែនបានទេបាទព្រះអង្គលោកសំដែងអញ្ចឹងមានសម្បត្តិរបស់អ្នកដទៃមកជាអារម្មណ៍អាចបាទអាចច្រណែនបានទេអាចបានឃើញទេឃើញគេឈឺឈឺឈឺទៅលោកគេពេកនៅតែពេលគ្រូពេទ្យមើលជាយើងចិនណែនយើងចិនណែនថាចង់ឲ្យទៅវាឈឺលើបូតបាទកុំឲ្យវាជាក៏ដល់វាជាទៅវាខូចណាស់ឲ្យឲ្យឈឺចឹងទៅ
ចិនណែនមានចិនណែនចិនណែនណាអនភិរតិឲ្យអត់មានសេចក្តីត្រេកអរទេតាបានទេទីណាមានសម្បត្តិរបស់អ្នកដតីមកជាអារម្មណ៍កំតែញ៉ាំងសេចក្តីច្រចិនណែនកើតឡើងមែនទេទីណាហើយកាលណាចិនណែនកើតឡើងហើយនោះឯងសភាពនឹងជាអកុសលយើងឃើញគេឧទាហរណ៍មកដូចយើងរៀនសូត្រចឹងឯងបាទយើងរៀនសូត្រទាំងអស់គ្នាអ្នកខ្លះរៀនឆ្លាតអ្នកខ្លះរៀនវៃដូចជាកាលណាយើងមិនធ្វើទុកក្នុងចិត្តដោយត្រូវទំនួងត្រឹមត្រូវទេជួនកាលឃើញគេរៀនឆ្លាតចំណែនគេបាទមានចិត្តនឹងឯងប្រទូសបាទដោយសារអីដោយសារមិនសប្បាយចិត្តនឹងគេនឹងគេឆ្លាតនឹងសភាពនឹងដឹងតន់ព្រមថាអូលបងឯងនេះអ៊ីសាហើយបាទមើលគាត់តែដឹងតែគេរៀនឆ្លាតឯងនេះរៀងមុខស្មើលៀមបាទដែលថាយើងដែលថាវិមុខភាវៈនោះណាតតោវិមុខភាវៈគឺថាបែរមុខចេញបាទសភាពនឹងវាធ្វើមិនថាសភាពនឹងអ៊ីសាវាចូលមកហើយហើយនៅពេលដែលកំពុងប្រកាសនឹងបើសិនជាយើងមិនតន់ទេយើងចេះតែបណ្ដោយហីទៅក៏ប៉ុន្តែអត់ដឹងថាអកុសលទេនឹងបាទសន្សំនៅក្នុងសន្តានបើសិនជាវាឲ្យផលប៉ុណ្ណាយើងមិនបានសេចក្តីសុខទេណាទីណាសភាពដែលវាចិត្តវាសម្រេចឲ្យទៅជាកម្មតាមផ្លូវចិត្តយ៉ាងនឹងហើយវាមានរហូតទៅដល់ថាញ៉ាំងគេនឹងឲ្យវិនិច្ឆ័យវិន័យអីទេក៏ប៉ុន្តែសភាពនឹងអកុសលចិត្តកំពុងតែក៏កំពុងតែប្រព្រឹត្តហើយបាទដូច្នេះយើងដឹងតាន់កាលណាមានសតិរលឹកដឹងតាន់ឃើញថាអូអ៊ីសាមានលក្ខណៈច្រណែនអញ្ចឹងឃើញទេអត់មានការសប្បាយចិត្តរីករាយនឹងគុណសម្បត្តិរបស់អ្នកដតីទេខ្នាញ់នឹងគេបាទចង្អៀតចង្អល់នឹងសេចក្តីសុខរបស់គេដូច្នេះត្រូវហាបាទដូច្នេះសតិរលឹកដឹងតាន់ឃើញថាអូត្រឹមតែនាមធម៌មួយបែបមិនមែនជាយើងនេះនៅពេលនោះវាកាត់ខ្សែរបស់តណ្ហាបាទដែលវាហូរទៅកាន់អារម្មណ៍ផ្សេងផ្សេងហ្នឹងកុំឲ្យមានការជ្រួលជ្រោះដូច្នេះឯងសតិរលឹកដឹងតាន់យ៉ាងហ្នឹងទៅបញ្ញាក៏ឃើញច្បាស់ថាវាអត់មែនជាតួខ្លួនអីសភាពនៃអ៊ីសាចិត្តនឹងឯងក៏ស្ងប់រងាប់ទៅវិញដល់បានទេពេលដែលស្ងប់ទៅវិញរួចហើយនៅពេលនោះអាចជាបច្ច័យញ៉ាំងឲ្យកុសលចិត្តកើតមានសម្បត្តិមកជាអារម្មណ៍មកដូចគ្នាអញ្ចឹងមែនបាទឃើញថាគេរៀនឆ្លាតគេរៀនចេះដូចគេគាត់ថាផ្លាស់អ៊ីសាគ្រប់បាទអ៊ីសានឹងឯងស្ងប់រងាប់នេះគឺជាកិច្ចនីតិដោយមុទុប៉ុណ្ណឹងសូមអនុមោទនី ដូចគេគាត់ថាផ្លាស់អ៊ីសាគ្រឹបបាទអ៊ីសានឹងឯងស្ងប់រងាប់នេះគឺជាកិច្ចនីតិដោយមុទុតាសេចក្តីត្រេកអរនៅក្នុងសេចក្តីសុខរបស់សេចក្តីច្បាស់ឆ្លាតរបស់អ្នកដតីកើតឡើងធ្វើកិច្ចមិនច្រណែនក្នុងសេចក្តីសុខរបស់សត្វក្នុងសេចក្តីឆ្លាតរបស់អ្នកដតីត្រេកអរតែម្ដងផ្លាស់អំពីអនភិរតិសេចក្តីមិនត្រេកអរទៅជាត្រេកអររីករាយខណៈនោះកុសលនេះក៏ជាមិនកុសលកុសលអាស្រ័យដោយយើងមានស្មារតីអនឹងការយោនិសោមេនសការៈធ្វើទុកក្នុងចិត្តដោយត្រឹមត្រូវនឹងសភាពដែលយើងអប់រំនៅក្នុងជីវិតរាល់ថ្ងៃវាផ្លាស់ប្ដូរអាចទុកនៅអកុសលយ៉ាងនឹងបានអញ្ចឹងយើងមិនបានប្រព្រឹត្តបដិបត្តិទេអត់ដឹងទេវាកើតតណ្ឌទីណៃរាប់ម៉ោងទៅអត់ដឹងបាទបំរំនឹងមានអារម្មណ៍ដតីផ្សេងបានវាផ្លាស់ប្ដូរអំពី
សភាពអ៊ីសាទៅកាន់អារម្មណ៍ដតេណាទីណាក៏ប៉ុន្តែដោយការផ្លាស់ប្ដូរមានស្មារតីមានបញ្ញាដើម្បីរងាប់នៅអកុសលធម៌តន់តន់ទៅយើងអត់ជាមានជាប្រកដីក្នុងជីវិតដូច្នេះសបោតដោយអកុសលហើយណាទីណាចឹងស្ដាប់វឹកហាត់ដើម្បីមើលសង្កេតក្នុងជីវិតប្រចាំថ្ងៃនៃយើងម្នាក់ម្នាក់ឲ្យស្គាល់សភាពលក្ខណៈនៃបរមត្ថតធោមួយមួយមួយដែលកំពុងប្រកាសថានេះកុសលថានេះអកុសលយ៉ាងនេះទើបយើងមានជាប្រកដីដើម្បីដើរចេញអំពីសេចក្តីទុក្ខនៅក្នុងសង្សារវដ្តបានណាទៀតណាអញ្ចឹងទេទៀតណាអញ្ចឹងទេបាទអញ្ចឹងអញ្ចឹងយើងមកសង្កេតទៀតមកសង្កេតតើអាការៈប្រកាសរបស់មុទិតានឹងយ៉ាងណាណាទៀតណាចុះបន្តសរសេរក្រហមទៅសេបលីបាទអរតិអរតិតិអរុតសរអិបាទអរតិតិអរុតដាក់សរអិដកឃ្លាបន្តិចវិខេតៈវិខេតៈវោដសអិខោដសរាតអរតិវិខេតៈដកឃ្លានតិចបច្ចុប្បថានាបច្ចុប្បថានាអរតិវិខេតៈបច្ចុប្បថានាបាទតាមនេះទីនេះតើណាបាទដកឃ្លាសសេខៀវមានការកំចាត់នៅមានការកំចាត់នៅសច្ក្តីមិនត្រេកអរមានការកំចាត់នៅសក្តីមិនត្រេកអរមានការកំចាត់នៅសក្តីមិនត្រេកអរដកឃ្លានតិចជាផលជាផលជាផលទៅបន្តទៀតនេះសេបចប់ឲ្យហើយបាទខ្ញុំមិនតាន់ទៅយល់ទេចាំចូលមកចាំបយល់សេចោះចោះសេសេបលីទីណាក៏ហមទីណាទីណាបរៈសម្បត្តិបរៈសម្បត្តិផ្ទះសណៈផ្ទះសណៈតោសជើងសណូបរៈសម្បត្តិផ្ទះសណៈដកឃ្លានតិចបតតឋានាបតតឋានាដកឃ្លាទៅសេខៀវបាទទៅសេខៀវមានការឃើញនៅមានការឃើញនៅមានការឃើញនៅសេចក្តីចម្រើននៃសម្បត្តិសេចក្តីចម្រើននៃសម្បត្តិនៅសេចក្តីចម្រើននៃសម្បត្តិរបស់សត្វទាំងឡាយរបស់សត្វទាំងឡាយដកឃ្លាជាហេតុចិត្តជាហេតុចិត្តបរៈសម្បត្តិទស្សនៈបតតឋានា
មានការឃើញនៅសេចក្តីចម្រើននៃសម្បត្តិរបស់សត្វទាំងឡាយជាហេតុចិត្តហើយខ្ញុំពយល់ដើម្បីទាញស្មារតីរបស់ប្រគុណម្ចាស់លោកតាលោកយាយបងប្អូនប្រសីឲ្យស្គាល់អំពីសភាពរបស់សភាវៈដែលកំពុងបកកាត់ពីព្រោះព្រះអង្គលោកទ្រង់សម្ដែងមានអ្វីក្រៅអំពីជីវិតរាល់ថ្ងៃនឹងទេណាទេណាបាទពីព្រោះអីព្រះអង្គទ្រង់ត្រាស់ដឹងនៅធម៌ក្នុងជីវិតប្រចាំថ្ងៃនឹងឯងដូច្នេះតើតើយើងនឹងឯងមានការវឹកហាត់សង្កេតនៅក្នុងសភាវៈក្នុងជីវិតរាល់ថ្ងៃនឹងដែរបានឃើញពាក្យអវាទរបស់ព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់សម្ដែងដោយប្រការយ៉ាងនេះថាសភាពចិត្តនេះជាអកុសលសភាពចិត្តនេះជាកុសលសំគួរយើងលះបង់សំគួរយើងចម្រើនដោយប្រការនេះធម៌ណាណាដែលសំគួរដែលមានប្រយោជន៍ចំពោះយើងនៅក្នុងលោកនេះនៅក្នុងបរលោកដូច្នេះវាតល់តែយើងសិក្សាសង្កេតស្គាល់ក្នុងជីវិតរាល់ថ្ងៃនឹងឯងបាទសូម្បីតែមុទិតាមានសេចក្តីត្រេកអរក្នុងសេចក្តីសុខរបស់អ្នកដតីមកជាអារម្មណ៍អញ្ចឹងមែនហើយជាលក្ខណៈអញ្ចឹងមែនហើយក៏ប៉ុន្តែវាមិនមែនសុទ្ធតែបាទមិនមែនសុទ្ធតែឲ្យតែមានសម្បត្តិរបស់អ្នកដតីសេចក្តីសុខរបស់អ្នកដតីសុទ្ធតែចិត្តនឹងឯងជាកុសលត្រេកអរទេមែនទេទេណាតាមហេតុតាមបច្ច័យនៃសេចក្តីសន្សំរបស់យើងម្នាក់ម្នាក់ជាឧបនិស្ស័យបើសិនជាយើងសន្សំនៃសេចក្តីចំណែនឲ្យច្រើនច្រើនច្រើនមកកាន់តែលឺសេចក្តីសុខរបស់អ្នកដតីនោះយើងវាខ្មួលខ្មាញ់នៅក្នុងចិត្តបាទហើយដូចជាទេវតាអីចឹងឃើញទេកាន់តែលឺព្រះសម្មាសម្ពុទ្ធដែលព្រះអង្គទ្រង់បរិបូរតដោយលៀបសការៈបូជារបស់មនុស្សទេវតាទាំងឡាយទេវតាត់នៅស្ងៀមបានដែរមិននៅស្ងៀមទេមិនស្ងប់ទេវាខ្មួលវាខ្មាញ់វាក្តៅក្រហាយក្នុងចិត្តរបស់ខ្លួនថាដោយមកពីអីថាដោយមកអំពីសេចក្តីសុខរបស់ព្រះសម្មាសម្ពុទ្ធមកជាអារម្មណ៍ញ៉ាំងឲ្យឧបនិស្ស័យរបស់ខ្លួនដែលសំមកនោះសន្សំទៅពីរឿងការឈ្នាននេះសន្សំទៅពីរឿងការចំណែនបាទសន្សំពីរឿងការដែលទិទានដូច្នេះវាញ៉ាំងឲ្យសភាពនឹងឲ្យកើតឡើងដូច្នេះអារម្មណ៍ទាំងពួងនៃចិត្តទាំងឡាយនោះឯងរមែងញ៉ាំងនៅប្រយោជន៍នៃសភាវៈជាអកុសលឬក៏ជាកុសលអាស្រ័យដោយអីថាអាស្រ័យមកពីយើងម្នាក់ម្នាក់ដែលបានសន្សំមកអ្នកណាសន្សំភ្នឹកទៅពីរឿងខឹងដូចមិនសបោទៅដល់ខឹងអញ្ចឹងទៅអ្នកណាសន្សំមកសបោភ្នឹកបាទទៅដល់សេចក្តីចិត្តស្ងប់ស្ងាត់សូម្បីតែអារម្មណ៍នឹងឯងគ្រោកគ្រាតយ៉ាងណាចិត្តរបស់គេក៏នៅតែស្ងប់ស្ងាត់ត្រជាក់ល្អអញ្ចឹងទៅថាមកអំពីការអប់រំនឹងឯងណាទីណានេះឥឡូវលោកព្រះអង្គលើកសម្ដែងអំពីមុទិតាចេតសិកថាមានកិច្ចអីថាមានកិច្ចកំចាត់បង្កនៅសេចក្តីមិនត្រេកអរអស់ជាអាការៈប្រាកដបាទកំចាត់បង្កនៅ
សេចក្តីមិនត្រេកអរដូច្នឹងសភាពទាំងអស់នឹងបើសិនជាមុទិតាចេតសឹកមានអីវាចេះតែកើតឡើងហើយមានសភាពបាទកំចាត់បងហើយនៅសេចក្តីមិនត្រេកអរទាំងអស់នឹងមែនទេណាបាទនឹងចំពោះមុទិតាចេតសឹកកើតឡើងអំពីបច្ច័យចុះបើសិនជាយើងអត់សន្សំទេមានហេតុបច្ច័យដើម្បីញ៉ាំងឲ្យមុទិតាចេតសឹកបានដែរអត់ទេណាទេណានឹងបានជាព្រះអង្គលោកទ្រង់សម្ដែងថាបតតឋាននៃមុទិតាចេតសឹកនឹងឯងគឺថាមានការឃើញនៅសេចក្តីចម្រើននៅសម្បត្តិរបស់សត្វអ្នកដតីនឹងឯងមកជាបាទមកជាបច្ច័យដូច្នេះប្រសិនបើមិនឃើញសេចក្តីចម្រើនរបស់សម្បត្តិរបស់សត្វអ្នកដតីជាបច្ច័យទេមុទិតាមិនអាចកើតឡើងបានទេហើយកាលណាកើតឡើងហើយដូចជារមែងកំចាត់បងនៅសេចក្តីចិនណែនកំចាត់បងនៅសេចក្តីមិនត្រេកត្រេកអនេះចង់បញ្ជាក់ថាបង្ហាញថាកាលណាមិនត្រេកអទេគឺមិនមែនជាមុទិតាទេក៏ប៉ុន្តែបើសិនជាត្រេកអមានសម្បត្តិឃើញសេចក្តីចម្រើនរបស់សម្បត្តិអ្នកដតីហើយជាបច្ច័យអាចញ៉ាំងឲ្យសេចក្តីត្រេកអក្នុងសម្បត្តិរបស់អ្នកដតីកើតឡើងហើយនោះឯងនៅពេលដែលមានការកំចាត់ស្ងប់នៅសេចក្តីចរណែនកំចាត់បងនៅសេចក្តីមេនត្រេកអនោះគឺជាមុទិតាចេតសិកយល់បានទេទៀនយល់បានទេក៏ប៉ុន្តែកុំប្រហែសបាទកុំប្រហែសថាជួនកាលបាទកំចាត់បងនៅសេចក្តីត្រេកអមែនក៏សភាពនោះមិនមែនជាសភាពកុសលដែរនៅតែមានសភាពកុសលពីព្រោះអីពីព្រោះដោយអំណាចនៃរាគៈឃើញថាដូច្នេះបានជាយើងត្រូវតែសង្កេតសភាពនៃសភាវៈមួយមួយក្នុងជីវិតឲ្យដឹងពិតប្រាកដថានេះកុសលថានេះអកុសលស្ដាប់បានទេទីនេះស្ដាប់បានទេបាទអញ្ចឹងខ្ញុំឆ្លើយបន្តិចបាទខ្ញុំឆ្លើយសំណួររបស់ប្អូនបន្តិចបាទរបស់ប្អូនហើយក៏សួរថាខ្ញុំបាទសូមគោរពសួរលោកគ្រូក្នុងបទខ្លះនៃគម្ពីរព្រះពុទ្ធសាសនាយើងព្រះអង្គទ្រង់សម្ដែងថាអ្នកទាំងឡាយក៏បីញ៉ាំងសេចក្តីត្រេកអរក្នុងកុសលធម៌បាទជួនកាលព្រះអង្គលោកទ្រង់សម្ដែងថាអ្នកទាំងឡាយកុំអលក្ខទាំងឡាយក៏បីលះបង់នៅសេចក្តីត្រេកអរក្នុងកុសលធម៌ទាំងឡាយកុំបាច់និយាយថ្វីចំពោះតែអកុសលធម៌បាទស្ដាប់បានទេស្ដាប់បានទេសំណួររបស់ប្អូនរ៉ែនលោកចង់និយាយចេះបាទមានសេចក្តីថានៅក្នុងពុទ្ធអវានទាំងឡាយព្រះអង្គរំលែងសម្ដែងថាអ្នកទាំងឡាយចូលធ្វើកុសលបាទជួនកាលក៏លោកសម្ដែងថាអ្នកទាំងឡាយចូលលះបង់នៅកុសលនៅធម៌មិនបាច់និយាយថ្វីដល់អធម៌នឹងក៏លោកទ្រង់សម្ដែងអញ្ចឹងដែរបាទឥឡូវលោកប្អូនលោកឆ្ងល់ហើយម៉េចក៏ព្រះអង្គលោកទ្រង់សម្ដែងយ៉ាងនឹងនេះគឺជាអវាទរបស់ព្រះសម្មាសម្ពុទ្ធតាមឧបនិស្ស័យនៃសត្វបុគ្គលបាទពីព្រោះអីពីព្រោះសត្វបុគ្គលយើងនៅក្នុងលោកមិនដូចគ្នាទេព្រះអង្គលោក
ទ្រង់សម្ដែងហាក់ដូចជាផ្កាឈូកបាទឬក៏ព្រះអង្គលោកទ្រង់សម្ដែងជាបុគ្គល4ពួកមានពពួកខ្លះដែលជាឧកតញ្ញូបុគ្គលបុគ្គលខ្លះជាវិបច្ចេតញ្ញូបុគ្គលបុគ្គលខ្លះជានិយបុគ្គលបុគ្គលខ្លះជាបាទបតិបតមៈបុគ្គលនឹងដូច្នេះការសម្ដែងនៃបុគ្គលច្រើនពួកនេះចង់បញ្ជាក់ទៅលើការសន្សំឧបនិស្ស័យនៃសត្វមិនដូចគ្នាទេបាទបានទេដូចជាផ្កាឈូកការឈូកខ្លះក៏ចេញផុតអំពីផ្ទៃទឹករួមចាំទៅពន្លឺព្រះអាទិត្យនិងអាងរីតបានទេនឹងព្រះបានដោយបុគ្គលដែលចាំទៅលឺអវាទរបស់ព្រះសម្មាសម្ពុទ្ធត្រឹមតមគាថាដល់សង្ខេបក៏បានបន្លុមេមេផលហើយបុគ្គលខ្លះបាននៅក្រោមផ្ទៃទឹក5បាទរហូតដល់ថាមួយយប់នឹងឯងបានចេញផុតអំពីផ្ទៃទឹកបាទនឹងហាក់ដូចជាបុគ្គលដែលបានសន្សំឧបនិស្ស័យនឹងឯងចាស់ខ្លាហើយបាទចាំដែរព្រះសម្មាសម្ពុទ្ធលោកសម្ដែងនៅបាត់នៅគាថាណាបាទដោយពិស្ដាយ៉ាងណាយ៉ាងណាក៏បានចាក់ធ្លុះនៅសច្ចធម៌ក៏ប៉ុន្តែមានចម្ពុះនៃបុគ្គលខ្លះក៏កំពុងតែនៅក្នុងទឹកបាទដូច្នេះសេចក្ដីអន្តរាយអាស្រ័យដោយសត្វដើកសត្វត្រីវាស៊ីមានច្រើនណាស់មិនដឹងថាចេញមកដល់លើទឹកបានឬមិនបានទេនឹងព្រះបានដូចជាបុគ្គលដែលជានិយបុគ្គលត្រូវការស្ដាប់ត្រូវការរៀនត្រូវការទន្ទិញត្រូវការបដិបត្តិត្រូវការវឹកហាត់អប់រំបាទព្យាយាមក្រៃលែងមិនដកថយនឹងបានបានសម្រេចតបបានទេទីណាហើយមួយពួកទៀតកំពុងតែនៅក្នុងភពបាទកំពុងតែនៅក្នុងភពមិនតន់ចេញពីក្នុងភពផងនឹងបាទបុគ្គលរបៀបនឹងបានព្រះអង្គលោកទ្រង់សម្ដែងនៅព្រះធម៌មានច្រើនប្រការយ៉ាងនឹងដែលព្រះអង្គលោកទ្រង់ញ៉ាំងឲ្យកុសលអ្នកទាំងឡាយចូលញ៉ាំងកុសលធម៌ឲ្យកើតឡើងនេះចំពោះបុគ្គលជួនសូម្បីតែកុសលនោះមិនងាយកើតឡើងផងមិនបាច់និយាយពីរឿងថារហូតដល់លះកុសលទេសូម្បីតែកុសលនៅក្នុងជីវិតក្រំតែជាកុសលការពារកុំឲ្យមានពីវិរៈទៅកណ្ដាបាយភូមិនឹងបុគ្គលនឹងធ្វើបង្កើតផងបាទឧទាហរណ៍ដូចជាសិល5បាទសិល5ជាគឺសិលរបស់អរិយបុគ្គលអាចមានអានិសង្សរហូតដល់ស្ដេចចក្រពត្តិនោះសិល5នឹងបាទពីព្រោះអីពីព្រោះវាផុតចាកអំពីអបាយភូមិមិនមានពីចូលបុគ្គលនៅក្នុងលោកអ្នកណាមួយដែលអាចកាត់ពីទាំង5នឹងបានហើយមិនមានទេមានទេណាមកព្រះអង្គលោកហាមក្នុងការនិយាយកុហកនៅតែកុហកព្រះអង្គហាមតែកុំឲ្យលួចរបស់គេនៅតែលួចឃើញទេដូច្នេះគេចផុតអំពីអបាយភូមិបានទេថាអត់បានទេហើយរឿងនឹងឯងដែលព្រះសម្មាសម្ពុទ្ធចង់បង្ហាញអំពីកុសលធម៌បាទកុសលធម៌បង្ហាញអំពីសុគតិមនុស្សសុគតិទេវៈលោកព្រោះអីពីព្រោះឲ្យសត្វលោកនឹងឯងកុំជាប់ចម្ពាក់កុំបំណងប្រាថ្នានៅរបស់នៅក្នុងលោកប្រព្រឹត្តនៅអកុសលដោយអត់តក់ស្លុតឲ្យឃើញសភាពសេចក្តីសុខនៅក្នុងសុគតិមនុស្សអញ្ចែនៅក្នុងទេវតាអញ្ចោ
នេះដើម្បីអីបាទជាមធ្យោបាយជាឧបាយរបស់ព្រះសម្មាសម្ពុទ្ធដកនៅសេចក្តីប្រកាន់របស់សត្វលោកដែលល្ងឹតល្ងល់នឹងជាលំដាប់ជាលំដាប់ជាលំដាប់បាទនឹងទៀតណាដែលលោកគ្រូច្រើនតែសំដែងមកថាដើម្បីនឹងជោះនៅបន្លាដែលវាមុតជើងវាតលយកបន្លាទៅឆ្កេះបាទក៏មិនមែនថាដើម្បីយកបន្លាថ្មីនឹងឯងទៅឆ្កេះបន្លាចាស់នឹងឲ្យបន្លាថ្មីនឹងវាកប់នៅនឹងទៀតមិនមែនទេបាទគឺគ្រាន់តែយកបន្លានឹងឯងជាបច្ច័យទៅជោះឲ្យបន្លាដែលនៅក្នុងបាទនៅក្នុងសាច់នឹងឯងឲ្យចេញបាទដើម្បីនឹងបញ្ជូនកន្លះបាទដូចជាកន្លះអីកន្លះកៅអីកន្លះក្រែអញ្ចឹងវាត្រូវយកអាកន្លះថ្មីនឹងទៅបញ្ជូនអាកន្លះចាស់នឹងឲ្យវាចេញក៏ប៉ុន្តែមិនឲ្យអាកន្លះចាស់ថ្មីនឹងវាទៅជាប់នៅក្នុងអាដែលនឹងទេក៏ប៉ុន្តែមុននឹងឲ្យអាចាស់វាចេញទៅយកកន្លះថ្មីនឹងទៅបាទទៅបញ្ជូនវាយ៉ាងណាព្រះសម្មាសម្ពុទ្ធព្រះអង្គលើសំដែងឲ្យសត្វលោកទាំងឡាយសន្សំនៅកុសលធ្វើនៅកុសលដើម្បីប្រះចាកនៅអំពើជាអកុសលដែលនាំនៅសេចក្តីទុក្ខក្នុងអបាយយភូមិដាក់តំទីទៀតដាក់តំយល់កន្លែងនេះមកមកបាទមក clear សិនណាទៀតណាយល់កន្លែងនឹងទេបាទព្រះអង្គឲ្យសត្វលោកបាទបំពេញចម្រើននៅក្នុងកុសលធម៌ដោយព្រះអង្គឃើញបាទសេចក្តីទុក្ខនៅក្នុងអបាយភូមិរបស់សត្វដែលប្រព្រឹត្តនៅអកុសលដោយអំណាចនៃគេលេសតបបានទេទីនេះតបបានទេបាទដល់តែព្រះអង្គលើសំដែងអំពីបទមួយដែលថាលះបង់នៅធម៌មិនបាច់និយាយថ្មីរហូតដល់អធម៌មិនបាច់និយាយពីរឿងអកុសលទេសូម្បីតែធម៌ដែលជាកុសលនោះដែលជាសោភណៈនោះក៏ព្រះអង្គត្រូវតែលះបង់ដែរដូចជាក្បូនអញ្ចឹងយើងឆ្លងទន្លេអាស្រ័យដោយសារក្បូនមិនអញ្ចឹងណាក្បូនមានឧបការៈដល់យើងទេមានណាក្បូនហ្នឹងហាក់ដូចជាកុសលអញ្ចឹងណាទីណាក៏ប៉ុន្តែយើងត្រូវតែត្រឹងថានីតិរបស់ក្បូនហ្នឹងឯងបានត្រឹមណាគឺទៅដល់កាលណាយើងជិះក្បូនហើយទៅដល់ជ្រៀងហើយបើមិនតែយើងជាអ្នកដឹងគុណនៅក្បូនទូលក្បូនហ្នឹងឯងទៅហើយឬមិនបាទទៅណាទូលយកទៅហើយបាទគឺថាក្បូនហ្នឹងឯងត្រូវលះបង់ហើយដើរទៅសាបានទេនឹងជាប់កែជាប់កិច្ចរបស់ក្បូនណាពីព្រោះក្បូនមាននីតិដើម្បីចំឡងក៏ប៉ុន្តែនីតិឡើងលើកោកមិនមែនជារឿងក្បូនទេមិនមែនក្បូននាំឡើងលើកោកទេសាបានទេទីណាបាទជាប់ត្រឹមនឹងឯងកុសលក៏ដូចគ្នាដែរមាននីតិដើម្បីជាឧបការៈញ៉ាំងកុសលឲ្យច្រើនច្រើនច្រើនរហូតដល់កុសលថ្នាក់លោកតរៈអរហត្តមគ្គអស់ជាប់កុសលជាប់ត្រឹមប៉ុណ្្នឹងហើយដល់បានទេទីណាដូច្នេះនៅពេលហ្នឹងគឺលែងលែងមានកុសលតទៀតហើយដូចជាក្បូនចឹងឯងលះចេញលះបង់ចោលចេញហើយបើសិនជានៅជាប់ទេហើយបើនៅជាប់ទៅនៅក្នុងក្បូនអញក្បូនអញទេពីព្រោះអីពីព្រោះអាចឡើងទៅលើកោបានទេបើនៅជាប់ទាំងក្បូនអញហ្នឹងទៅចេញទៅរួចទេដើរទៅកើតទេទៅរួចទេស្ដាយក្បូនមានឧបការៈណាស់នៅមើលទៅនៅក្បូនហ្នឹងទៅបាទយ៉ាងណាបើសិនតែកុសលពិតហើយជាដំណើរចំឡងដើម្បីទៅកាន់ត្រើយនីយគឺព្រះនិព្វានក៏ប៉ុន្តែត្រូវតែលះបង់ចោលពីព្រោះកុសលនឹងឯងគឺជាអីបានត្រូវព្រះសម្មាសម្ពុទ្ធថាត្រូវឲ្យលះបង់
ពីព្រោះកុសលនឹងជាអីជាសង្ខារជាខណ្ឌដល់បានទេពីព្រោះកុសលនឹងជាខណ្ឌសោតាបត្តនិយជាខណ្ឌទេអរហត្តមិយជាខណ្ឌទេអត់ទេឬក៏ជាខណ្ឌអរហត្តមិយជាខណ្ឌទេអត់ហ៊ានឆ្លើយបាទអរហត្តមិយជាខណ្ឌទេជាខណ្ឌជាខណ្ឌណាវិញ្ញាណខណ្ឌណាទេណាអរហត្តមិយជាវិញ្ញាណខណ្ឌណាជាចិត្តតាមែនទេទេណាក៏ប៉ុន្តែព្រះសម្មាសម្ពុទ្ធត្រូវឲ្យនៅក្នុងខណ្ឌឬក៏ដើរចេញពីខណ្ឌបើដើរចេញពីខណ្ឌវាត្រូវតែលះបង់ខណ្ឌអរហត្តមិយជាខណ្ឌនៅងប់ជ្រុបមិនទៀតសម្បាននេះកុសលធម៌ទាំងអស់គឺជាខណ្ឌណាទេណាបើមិនលះបង់នៅកុសលធម៌ងប់ជ្រុបនឹងកុសលធម៌បានន័យថាងប់ជ្រុបប្រគាកប្រអោបនៅក្នុងខណ្ឌហើយឈ្មោះថាចេញផុតពីខណ្ឌណាបើនៅជាប់ស្អិតអញ្ចឹងថាអត់ទេអញ្ចឹងតើតែលះបង់អញ្ចឹងបានថាព្រះសម្មាសម្ពុទ្ធញ៉ាំងនៅបុគ្គលដែលមានបញ្ញាចម្រើនបង្អោនដើម្បីទៅកាន់ព្រះនិព្វានព្រះអង្គទៅសំដែងអញ្ចឹងសូមបីតែធម៌ក៏គួរលះបង់ដែរមិនបាច់និយាយថ្វីដល់អធម៌ដូច្នេះសូមបីតែលោកយាយស្ដាប់ធម៌នៅពេលហ្នឹងឥឡូវដាក់បាតព្រឹកមិញលោកសង5បបជាង500អង្គនេះទេណាបើសិនជាខណៈនោះឯងកុសលកំពុងកើតឡើងដោយសទ្ធាបាទនឹងសទ្ធានឹងឯងជាកុសលពិតហើយណាទេណាអនុមោទនាហើយក៏ប៉ុន្តែតើប្រកាន់កុសលនឹងជាខ្លួនឬក៏មិនខ្លួននឹងបើសិនជានៅប្រកាន់កុសលនឹងថាជាទូខ្លួនដូចជាប្រកាន់នៅខណ្ឌនឹងឯងបាទសាបានទេអញ្ចឹងរួចចេញពីខណ្ឌទេអញ្ចឹងកុសលកើតមែនក៏ប៉ុន្តែមិនចេញអំពីខណ្ឌមិនមែនឈ្មោះថាឆ្លងទៅទេសូម្បីតែកុសលវាក៏នៅជាអភិសង្ខារបាននៅសេចក្តីសុខនៅក្នុងភពពីមនុស្សទៅទេវតាទីទេវតាទៅព្រំពីព្រំមកទេវតាវាក៏តែប៉ុណ្្នឹងក៏ប៉ុន្តែជាក្បូនដើម្បីឆ្លងគឺអត់មកអំពីអីមកពីកាន់កុសលនឹងឯងថាជាខ្លួនណាទីណាដូច្នេះនៅតែនៅក្នុងខណ្ឌដដែលទេក៏ប៉ុន្តែសូម្បីតែខណៈដែលប្រគុណម្ចាស់លោកតាលោកយាយបងប្អូនប្រសិទ្ធទាំងអស់នៅពេលនេះកំពុងតែស្ដាប់នៅធម៌កុសលចិត្តកើតឡើងអាស្រ័យដោយសទ្ធាមានព្រះធម៌នឹងឯងជាអធិបតីដូច្នេះសភាពនៅខណៈនេះជាកុសលបើសិនជាមានបញ្ញាមានស្មារតីដឹងតាន់ឃើញសភាពដែលកំពុងប្រកបនោះកុសលចិត្តក្តីឬក៏សម្បយុត្តធម៌ណាមួយក្តីដែលកំពុងប្រវត្តឃើញថាមិនមែនជាខ្លួនប្រគុណម្ចាស់គុំនៅនេះមែនលោកតាលោកយាយបងប្អូនប្រសិទ្ធអង្គុយលើកៅអីមែនក៏ប៉ុន្តែចេញផុតអំពីខណ្ឌមិននៅក្នុងលោកនេះទេក៏មិនទៅក្នុងលោកខាងមុខដែរដល់បានទេទីណាចេញផុតតែម្ដងអំពីភពកាលណាមិនប្រកាន់នៅពេលនេះថាជាទូខ្លួនសភាពនៃកុសលចិត្តក៏ដោយឬក៏សម្បយុត្តធម៌ណាមួយក៏ដោយថាជាទូខ្លួននៅពេលនោះឈ្មោះថាប្រគុណម្ចាស់ចេញផុតអំពីលោកនេះតាមទេទីនេះតាមទេនេះបដិបត្តិដើម្បីទៅកាន់ត្រៃប៉ុណ្ណឹងណាទីណាប៉ុណ្ណឹងខ្ញុំសូមជម្រាបកុំឲ្យមានសេចក្តីងឿងឆ្ងល់វែងឆ្ងាយទៀតដោយថាអូខ្ញុំទៅតែធ្វើចិត្តស្ងប់សិនខ្ញុំទៅធ្វើឈានសិនរឿងនេះគឺអាស្រ័យអធិស្ឫទេកាលណាយើងទៅតែមានគំនិតថាត្រូវតែធ្វើអញ្ចេះសិនទៅតែធ្វើអញ្ចោះសិនទៅ
តែនៅពេលដែលយើងកំពុងតែមានគំនិតធ្វើនឹងឈ្មោះថាយើងកំពុងឆ្លងដែរឬទេអត់ទេណាបាទអត់ទេពីព្រោះដោយសេចក្តីត្រូវការប្រាថ្នាមិនឈ្មោះថាឆ្លងទេថ្វីត្បិតតែជានឹងជាកុសលក៏ប៉ុន្តែគ្មាននេតិដើម្បីឆ្លងទេក៏ប៉ុន្តែជាប្រក្តីក្នុងជីវិតសូម្បីតែឃើញក្នុងគណៈនេះឬក្នុងគណៈនេះប្រគុណម្ចាស់គ្មានស្មារតីប្រគុណម្ចាស់មានបញ្ញាអប់រំដើម្បីមិនប្រកាន់នៅឃើញនឹងដែលកំពុងប្រកាសឬក៏ឮនឹងដែលកំពុងប្រកាសថាជាតួខ្លួនឈ្មោះថាប្រគុណម្ចាស់ចេញផុតអំពីលោកនេះហើយនឹងដំណើរនេះកំណើឆ្លងតែម្ដងអត់មាននៅក្រាញថាអូចាំធ្វើអញ្ចេះទៅឋានទៅចុះដោយសេចក្តីមិនប្រកាន់នៅខណ្ឌនឹងឯងថាជាយ៉ាងនេះថាជាយ៉ាងនោះទេចេញផុតតែម្ដងដាក់បានទេទីនេះសាប់បានទេចឹងអវ៉ារបស់ព្រះសម្មាសម្ពុទ្ធដែលបងចម្រើនសួរមកបាទនេះអាស្រ័យដោយបាទអវ៉ាររបស់ព្រះសម្មាសម្ពុទ្ធដែលមានមហាករុណាដល់សត្វលោកទាំងឡាយមានច្រើនចម្ពោះតាមអធិស្ស្រ័យនៃការសន្សំរៀងខ្លួនបុគ្គលខ្លះគឺទោះជាព្រះអង្គលើសម្ដែងយ៉ាងណាមិនរហូតដល់ដើម្បីចម្រើននៅបញ្ញាចៈធ្លុះឃើញនៅសច្ចៈធម៌ទេអស់ខ្លាំងក៏បាននៅឧបនិស្សយសម្បត្តិបើចេញផុតអំពីភាពជាមនុស្សក៏ទៅដល់ទេវលោកអញ្ចឹងទៅមិនទៅកាន់អបាយភូមិដោយសេចក្តីជ្រះថ្លាអវាទរបស់ព្រះសម្មាសម្ពុទ្ធអ្នកខ្លះដែលគេសន្សំនៅបញ្ញារឿយរឿយមានចិត្តបង្អោនទៅកាន់ព្រះនិព្វានក្នុងជីវិតប្រចាំថ្ងៃនឹងឯងជារឿយរឿយដូច្នេះឧបនិស្ស័យចាស់ខ្លាកាលណានោះដល់ដែលឮអវាទរបស់ព្រះសម្មាសម្ពុទ្ធសូម្បីតែខណៈដែលកំពុងកើតឡើងនៃកុសលនោះក៏គេមិនប្រកាន់នៅកុសលនឹងឯងថាជាទូខ្លួនដែរពីព្រោះអីជាសង្ខារធម៌កើតឡើងអំពីបញ្ញចៃហើយរលត់ទៅវិញតែប្រប៉ុណ្ណឹងណាទីណាគ្មានទីពឹងបាទគ្មានអ្វីដែលជាសារៈសំខាន់ចំពោះជីវិតទេមានតែការរលាស់ចេញតែប្រប៉ុណ្ណឹងឯងដាប់តាំទេទីនេះស្ដាប់តាំទេបាទនឹងសំដួលលោកប្អូននឹងបានបជាបណ្ដឹងឯងណាទីណាអញ្ចឹងយើងបន្តមុទិតាតទៅទៀតណាទីណាឥឡូវលោកបង្ហាញមុទិតាប្រគេនប្រគុណម្ចាស់ហើយលោកតាលោកយាយបងប្អូនប្រុសស្រីយល់ហើយថាមុទិតានេះជាធម្មជាតិដែលមានសេចក្តីសុខរបស់សត្វដតីនឹងឯងមកជាអារម្មណ៍ប្រគុណម្ចាស់អាចមកស្ដាប់ហើយយល់បានប៉ុណ្ណឹងហើយកាលណាមានសេចក្តីសុខរបស់សត្វមកជាអារម្មណ៍ហើយមុទុតានឹងឯងមានលក្ខណៈត្រេកអររីករាយនៅក្នុងសេចក្តីសុខរបស់សត្វដតីនឹងឯងធ្វើកិច្ចមែនទេទីណាធ្វើកិច្ចអីធ្វើកិច្ចលះបង់នៅសេចក្តីច្រណែនពីព្រោះសេចក្តីច្រណែននេះមិនដែលត្រេកអរនឹងសេចក្តីសុខរបស់សត្វដតីទេដល់តែមុទុតាត្រេកអរនៅសេចក្តីសុខរបស់អ្នកដតីដូចជាហាក់ដូចជាកំចាត់បងនៅសេចក្តីច្រណែនដល់តាន់ទេទីណាស់ដល់តាន់ទេហើយការដែលច្រណែននឹងកាលណាកើតឡើងហើយគឺមិនត្រេកអរអញ្ចឹងមុទិតាដែលវាប្រះចោលអំពីអិសាសេចក្តីច្រណែនដូច្នេះមានសភាពអាការៈប្រកបបញ្ជាក់មកថាកំចាត់បងនៅសេចក្តីមិនត្រេកអរនេះយើងសង្កេតទៅប្រគុណម្ចាស់ក្នុងជីវិតប្រគុណម្ចាស់នៅពេលដែលមានសេចក្តីសុខរបស់អ្នកដតីមកជាអារម្មណ៍ព្រះអង្គសង្កេតសភាវៈតើត្រេកអរឬក៏មិនត្រេកអរបើមិនត្រេកអរទេមិនមែនជាមុទិតាទេ
ហើយបើសិនជាត្រេកអរនោះគឺជាមុទិតាក៏ប៉ុន្តែមិនសុទ្ធតែជាមុទិតាទេមានត្រេកអរខ្លះអាស្រ័យដោយត្រេកអរនៃអំណាចរបស់រាជរាគៈអញ្ចឹងតើតើព្រះសម្មាសម្ពុទ្ធលោកបង្ហាញអំពីសភាពរបស់ធម្មជាតិនឹងតទៅទៀតស្ដាប់តាំងទេខ្ញុំនិយាយទៅនឹងស្ដាប់តាំងទេខ្ញុំស្ដាប់ចង់បង្ហាញប្រគុណម្ចាស់លោកតាលោកយាយថាសភាពមុទិតានេះបាទកាលណាបើមិនមានមួយមានមុទិតាកើតឡើងទេអ៊ីសាវាកើតឡើងចង់និយាយថាអារម្មណ៍ដែលជាសេចក្តីសុខរបស់សត្វនេះមិនមែនអាចញ៉ាំងមុទិតាកើតឡើងបានរបូតទេអាចអ៊ីសាក៏កើតឡើងបានដែរក៏ប៉ុន្តែនៅពេលដែលអ៊ីសាកើតឡើងត្រេកអរទេអត់ត្រេកអរទេក៏ប៉ុន្តែបើមុទិតាកើតឡើងត្រេកអរមែនត្រេកអរត្រេកអរបាទកំចាត់នៅសេចក្តីមិនត្រេកអរស្ងប់នៅសេចក្តីមិនត្រេកអរនឹងគឺជាមុទុទុតាហើយក៏ប៉ុន្តែចេះទៅទៀតជួនកាលមានសេចក្តីសុខរបស់អ្នកដតីដូចជាប្តីដូចជាកូនដូចជាមេដាបេដាញាតផងលោកគ្រូបាអាចារ្យប្រគុណម្ចាស់មកជាអារម្មណ៍អញ្ចឹងមែនហើយមានសេចក្តីត្រេកអរអញ្ចឹងហើយក៏ប៉ុន្តែសភាពនោះមិនមែនសភាពមុទិតាជាកុសលដែរបាទដូចជាលោកគ្រូយើងអ្នកណាមួយមិនត្រេកអរនឹងលោកគ្រូក៏ប៉ុន្តែយើងមើលសង្កេតផងជួនកាលបាទឃើញលោកគ្រូយើងមានយសឃើញលោកគ្រូយើងបានសេចក្តីសុខឃើញលោកគ្រូនឹងយើងមានសុខភាពល្អឃើញលោកគ្រូយើងមានកេរ្តិ៍ឈ្មោះបាទយើងមានសេចក្តីត្រេកអរពេញចិត្តក៏ប៉ុន្តែសភាពសេចក្តីត្រេកអរទាំងអស់នោះឲ្យឃើញសភាពផងតើកុសលឬក៏ជាមិនមែនជាកុសលជួនកាលត្រេកអរដោយអំណាចនៃរាជប៉ុណ្ណឹងសូមអនុមោទនី Sharanam Gacchami.